លំអានករណីស្រ្តីម្នេលួចដូននៅផ្ទះម្នេឯងគឺត្រូវបានចោទចោលប្លន់យកទ្រព្យសម្បត្តិហើយឈានទៅដល់ករណីកំចាត់ស្រ្តីខាងលើបណ្តាលឲ្យបាត់បង់ជីវិតតាមទៀតផង បងប្អូនជាទីគោរពរាប់អានករណីប្លន់ដកអាក្រក់មួយបានកើតមានឡើងនៅក្នុងមួយរយៈចុងក្រោយនេះបានបង្កឲ្យមានការព្យាបាលយ៉ាងខ្លាំងជាពិសេសនៅក្នុងតាមខែតទុលានេះតែម្ដងគឺបានដាល់ឲ្យមនុស្សនឹងបាត់បង់ជីវិតជាបន្តបន្ទាប់ខ្លះនឹងក្លន់ខ្លះទៀតនឹងប្រចាយប្រចានជាមួយនឹងបងប្អូនឯងនឹងឈានទៅដល់ករណីបណ្ដាល់ឲ្យមានការបាត់បង់ជីវិតដោយសារតែករណីនេះជាដាំគឺបង្កឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងពីព្រោះថានៅក្នុងពេលបច្ចុប្បន្ននេះមនុស្ស កាន់តែអាក្រក់ទៅអាក្រក់ទៅហើយមនុស្សកាន់តែធ្វើឲ្យមានការប្រួយបារម្ភកាន់តែខ្លាំងទៅកាន់តែខ្លាំងសូម្បីតែលួយបន្តិចបន្តួចក៏ហ៊ានលើកដៃប្រឡាយជីវិតរបស់មនុស្សបានដែរពពាន់ជាមួយនឹងករណីនេះដូច្នោះកម្ពុជាប្រិយមិត្តរបស់យើងរងចាំជួយសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតស្រ្តីជាអ្នកលួចចាក់ភួយម្នាក់ឯង ដែលស្ថិតនៅក្នុងភូមិទួលពងរសង្កាត់ចោមចៅមួយខណ្ឌពោធិសែនជ័យនៃរាជធានីភ្នំពេញត្រូវបានក្រុមចោរចោលផ្លន់និងរហូតដល់ប្រឡាយជីវិតរបស់គាត់យ៉ាងអាណោចអាធមនិងមិនត្រឹមតែបំណប់บ้านប្រម៉ោយយកទ្រព្យសម្បត្តិជាច្រើនរົດគិចខ្លួនបាត់ស្រមោលហេតុការដ៏គួរឲ្យអាក្រក់នេះនឹងបានកើតមានឡើង ដោយក្រុមជនមង្កលហេតគឺជាក្រុមចោរនោះកើតមានឡើងនៅវេលាម៉ោង11ថ្ងៃត្រង់ថ្ងៃទី5ខែតុលាឆ្នាំ2023នៅក្នុងផ្ទះដាច់ស្រ្តីរងគ្រោះនៅផ្ទះលក់ដូរឯវ៉ាន់តែម្នាក់ឯងគណៈដែលប្តីរបស់គាត់នឹងទៅចាញ់ទៅលក់ដូរនឹងក៏ដូចជាជួចជុលគ្រឿងអេឡិចត្រនិចនៅមុខរោងចក្រហើយកូនៗក៏បានទៅរៀនអ ó ភ្លាមៗនោះក្រុមចោរដែលចូលមកប្លន់នឹងដែល ជា თან ដាននៃករណីប្រឡាយជីវិតស្រ្តីខាងលើនោះពុំមាននរណាម្នាក់ដឹងនោះទេលោកក្រោយមកពេលដែលកូនត្រឡប់មកពីរៀនវិញក៏ស្រាប់តែប្រទេសឃើញម្ដាយនឹងត្រូវបានលាចាក់លោកនេះទៅនៅក្នុងសកម្មភាពត្រូវបានក្រុមចោរប្រឡាយនឹងបានស្រែកឆោលអបក៏មានការភ្ញាក់ផ្អើលភ្លាមភ្លាមពេលនោះត្រូវបានជន់សងសាយថាជាអង្គើនៃករណីប្លន់នឹងមិនត្រឹមតែប៉ុណ្ណោះយកទ្រព្យសម្បត្តិរបស់ជនរងគ្រោះ ស្ត្រីជនរងគ្រោះមានឈ្មោះលឹមស្រីមុំអាយុ40ឆ្នាំមានទីលំនៅនៅក្នុងភូមិទួលពងរសង្កាត់ចោមចៅទី1ខណ្ឌពោធិសែនជ័យនៃរាជធានីភ្នំពេញនិងមានស្រុកកំណាតនៅក្នុងភូមិព្រៃតាបោនិងខុំសមបត្តិមានជ័យក្នុងស្រុករមិយហែកនៃខេត្តស្វាយរៀងបើយើងទៅតាមការរៀបរាប់អំពីប្តីរបស់ស្ត្រីរងគ្រោះបានឲ្យដឹងថាមុនពេលដែលលោកនឹងឯងបានទៅធ្វើការនៅពេលករណីប្លន់នេះប្លន់លុយកាក់ នឹងគ្រឿងអាឡង្ការមួយចំនួនដែលตกនៅក្នុងផ្ទះរបស់គាត់នោះផងដែរហើយបានសង្ស័យថាប្រពន្ធរបស់គាត់ត្រូវបានលាចាក់លោកនេះដោយអំពិលនៃករណីប្លន់យកទ្រព្យសម្បត្តិក្រុមចោរអ្នកប្រឡៃតាមរយៈប្រពន្ធពីកន្លែងកាត់ហេតុ បានហើយដឹងថាក្រុមគ្រួសារមួយនេះគឺបានខិតខំប្រឹងប្រែងរកស៊ីណាស់ដោយស្ត្រីជាប្រពន្ធបានលក់ដូរនៅអីវ៉ាន់និងចម្រោះច្រានមុខនៅក្នុងផ្ទះដោយជាអីវ៉ាន់លួចចាប់ហួយគ្រឿងគ្រឿងអគិសនីដែលមានដោយជាកងហាជាដាំចំណាយបរិភោគជាបែបគឺមានមុខរបរជាជាងជួសជុលគ្រឿងអេឡិចត្រនិចនិងមានម៉ាញ៉េទូរទស្សន៍ព្រមទាំងបារិការអគិសនីជាដាំ ពបបញ្ជាក់ថាផ្ទះរបស់ជនរងគ្រោះស្ថិតនៅមិនឆ្ងាយពីផ្ទះរបស់អ្នកជិតខាងនៅប៉ុន្មាននោះទេហើយដោយគាត់នឹងលួដោនៅជួមផ្ទាល់ដីនិងជួលអ្នកដតីឲ្យស្នាក់នៅជាន់ទី1និងក៏ដូចជាជាន់ទី2រួមទាំងការលួដោផងដូច្នោះផ្ទះរបស់គាត់មានមនុស្សចេញចូលជាធម្មតាដោយឡែកមុនពេលកើតហេតុមានការកាលាំងនោះឃើញបារោះម្នាក់ដែលជិះម៉ូតូម៉ាក Honda Scoopy មួយគ្រឿង ចាញ់ពីផ្ទះកើតហេតុដែលប៉ុន្តែគឺពំដឹងថាបរិរណ៍នោះជាប់ការសង្ស័យអំពីនេះឬក៏អត់នោះឡើយយ៉ាងណាក្រោយពេលដែលកើតហេតុកំឡុងនគរបាលប៉ះចំចៅរួមជាមួយនឹងនគរបាលព្រមអទនខានពូសានជ័យបានឈានទៅដល់នីកាយចោះទៅការកម្លាំងកើតហេតុនឹងក៏ដូចជាមានករណីចងខ្សែហុំពាត់ នៅកាន់លိုင်းនោះនឹងរៀបការទៅកាន់នគរបាលការិយាល័យបច្ចេកវិទ្យានិងស្នងការនគរបាលរាជធានីភ្នំពេញចော့ត្រួតពិនិត្យនិងធ្វើកោសលវិច័យនឹងខ្សែជ្រៀវអំពីករណីជាតតដល់និជនក្នុងគ្រួបបានបងជីវិតទាំងអាសូនីដោយចំណពលរាមនេះមានប្រណងដើម្បីទទួលបានពលរាមខ្មៃខ្មៃបញ្តាមទៀតសូម Subscribe នឹងឡាយខ្ញុំបាទសូមអរគុណនិងសូមគោរពលា